ព្រះពុទ្ធសម្ដែងថាក្នុងកំណើតជាមនុស្សនេះគ្មានអ្វីគ្មានអ្វីបានប្រសើរជាងការបានស្ដាប់ធម៌ហើយយល់ទេព្រះពុទ្ធថាអញ្ចឹងយើងមិនអាខ្ជាណាមិនបុត្រសវងទេណាបើខ្ជាបើបុត្រសវងគឺថាព្រះពុទ្ធថាអញ្ចឹងហើយយកហ្មងនឹងជាព្រះពុទ្ធនឹងមិនដឹងជាមិនព្រះពុទ្ធទេយកហ្មងតែយើងគិតហេតុអីបានព្រះពុទ្ធថាអញ្ចឹងសមហេតុសមផលអត់ពួកយើងជាវិញ្ញាណណាដល់ពេលយើងគិតមិនយល់យើងមិនដឹងទេអញ្ចឹងព្រះពុទ្ធនិយាយអញ្ចឹងយើងយកមកគិតមើលគិតមើលព្រះពុទ្ធនិយាយអញ្ចឹងត្រូវអត់ក្នុងជីវិតជាសត្វហ្នឹងសត្វអនត្តាហ្នឹងគ្មានការបានអ្វីប្រសើរស្មើនឹងការបានស្ដាប់ធម៌ហើយយល់ទេព្រោះអីព្រោះយើងទាំងអស់គ្នានេះមិនមែនសត្វទេយើងទាំងអស់គ្នានេះគឺជាវិញ្ញាណមកលេងហ្គេមដោះកងទុកទេមកលេងហ្គេមគិតដោះកងទុកទេហើយអញ្ចឹងបានស្ដាប់ធម៌ដើម្បីដោះកងទុកមិនសំខាន់យល់ទេក្នុងជីវិតសត្វនេះសត្វអនត្តានេះគ្មានការបានអ្វីប្រសើរស្មើនឹងការបានស្ដាប់ធម៌ហើយយល់ទេព្រោះអីព្រោះយើងមិនមែនជាមនុស្សទេយើងជាវិញ្ញាណគេធ្វើយើងមកដើម្បីលេងហ្គេមគិតដោះកងទុកនឹងអើតើស្ដាប់ធម៌ស្ដាប់ការបញ្យល់ធម៌របស់ព្រះសម្មាសម្ពុទ្ធឬរបស់ព្រហ្មរក្សាលោកអ្នកមើលថែតថៈរបស់ប្រជាពលរដ្ឋហ្នឹងរបស់មនុស្សហ្នឹងចុះមកបំភ្លឺមេរៀនពុទ្ធពាក់កណ្ដាលកម្លាំងត្រាស់ដឹងរបស់ព្រះអង្គគ្រប់តែព្រះអង្គហ្នឹងតើតើបានស្ដាប់ហ្នឹងបានយើងអាចគិតដោះកងទុកបានចំណោទដោះកងទុកហ្នឹងជាចំណោទគិតដោះកងទុករបស់វិញ្ញាណយល់ទេមិនចំណោទដោះកងទុករបស់អត្តាទេតែពីក្បាលដល់ចុងជើងច្រឡំដល់អត្តាមិនចំណោទគិតដោះកងទុករបស់អត្តាទេឲ្យតែអត្តាហើយមិនបាញ់និយាយទេដោះកងទុកអត់កើតទេជាចំណោទគិតដោះកងទុករបស់វិញ្ញាណអញ្ចឹងដំបងដៃពីណាក៏អត្តាដែរយល់ទេអញ្ចឹងត្រូវស្ដាប់ដោយស្មោះត្រង់បានទៅដល់វិញ្ញាណតែជាលឺដឹងថ្នាក់ផលត្រូវរួចយកអ្វីដែលលឺហ្នឹងយកទៅគិតហេតុផលថាអ្នកនិយាយនោះនិយាយអីនិយាយអីនោះគិតឲ្យយល់មើលព្រោះហ្គេមនេះជាហ្គេមគិតហេតុផលណាគិតហេតុផលទៅគិតហេតុនិងផលទៅវាស៊ីគ្នាអត់យល់ទេគេជេរយើងគេមិនដល់ជេរតែហ្មងវាអត់មានហេតុផលអញទទួលយកមិនបានទេមិនអញមិនជឿទេអញទទួលយកមិនបានទេហ៎មិនដែលអាណាបើកទ្វារមកជេរតែហ្មងទេអាហ្នឹងហេតុផលទៅហ៎វាមានហែងធ្វើអីគេហើយបើគេជេរហ្នឹងយល់ទេអាហ្នឹងហេតុផលហើយហេតុផលអញ្ចឹងគេថាយើងបង្កើតហេតុផលខ្លួនឯងហេតុផលយើងបង្កើតខ្លួនឯងអាឃ្លាថាចេះថាទៅសមហេតុសមផលយេហេតុផលមែនតើណាហ្គេមគិតហេតុផលរកអារម្មណ៍យល់ត្រូវអញ្ចឹងហេតុផលនៅពីមុខណាគិតហេតុផលណារកអារម្មណ៍យល់ត្រូវអញ្ចឹងសម្ដីរបស់ហែងត្រូវមានហេតុផលនៅពីមុខណាមិនមែនហេតុផលនៅពីក្រោយទេទិដ្ឋិមួយត្រូវមានហេតុផលនៅពីមុខណាពីមុខមិនពីក្រោយទេយល់ទេគិតហេតុផលបានអារម្មណ៍យល់ត្រូវលោកគ្រូសានសុជាដូចមាសអញ្ចឹងអ៊ីណាហេតុផលគេជេរយ៉ាងម៉េចក៏ដោយក៏នៅតែមាសដែរពីណាថាមាសហេតុផលអ៊ីណាហេតុផលយល់ទេគេជេរយ៉ាងម៉េចក៏ដោយក៏លោកគ្រូនៅធ្វើការរបស់លោកគ្រូដែរល្មិចបានគេជេរនោះយល់ទេគេជេរជាបាបរបស់គេទេអត់ទេហេតុផលបើគេជេរហ្នឹងហេតុផលហែងធ្វើខុសមែនគេជេរហ្នឹងបញ្ហារបស់ហែងហ្នឹងហើយមិនបញ្ហារបស់អ្នកជេរទេយល់ទេហេតុផលនៅពីមុខពីមុន ពីមុខហ្នឹងគឺពីមុនខាងដើមយល់ទេហ្គេមគិតហេតុផលរកអារម្មណ៍យល់ត្រូវគេថាលោកគ្រូសានសុជាដូចមាសអញ្ចឹងពីណាថាពីណាថាអូមាត់ហែងមាត់ឆ្កែនោះយល់ទេចេញពីមាត់ហែងមាត់ឆ្កែនោះហែងមិនគិតមើលមាត់ហែងនោះមាត់ហែងមាត់ត្រឹមត្រូវនៅមាត់ឆ្កែនោះយល់ទេគិតហេតុផលទៅវាវាទើធ្វើមាត់ហែងនោះយល់ទេវាទើធ្វើមាត់ហែងអ្នកកំណត់ថាលោកគ្រូសានសុជានឹងជាមាសនោះយល់ទេលោកគ្រូសានសុជានិយាយណាប្រាជ្ញស្រុកខ្មែរនោះពីណាថាមាត់ឆ្កែហែងនោះមាត់ស៊ីអាចនោះសូម្បីតែប្រពុតថាក៏អញគិតដែរយល់ទេពាក្យប្រពុតណាមិនមែនមកពីចេញពីពាក្យចេញពីមាត់របស់ប្រពុតទេគឺប្រពុតគិតហេតុផលដែរយល់ទេពាក្យរបស់ប្រពុតជាសម្មាវិចាជាពាក្យត្រូវហ្នឹងគឺពាក្យគិតហេតុផលឲ្យយល់នោះយល់ទេអញ្ចឹងបានពាក្យរបស់ប្រពុតទាំងអស់គឺសិតតែយើងយកមកគិតហេតុផលយល់ទាំងអស់អូនាងវិសាខាស្ដាប់ធម៌សម្រាប់សោតាតាំងពីអាយុ7ឆ្នាំត្រូវហ៎7ឆ្នាំអញស្ដាប់ចង់ងាប់ចង់រួមយល់ផងយល់ទេ7ឆ្នាំស្ដាប់យល់វាទទួលយកមិនបានទេហើយផ្ទៀងផ្ទាត់នាងវិសាខា7ឆ្នាំប្រពុតត្រាស់ដឹង39ណា35នាងវិសាខាអាយុ7ឆ្នាំសម្រាប់សោតាដល់នាងវិសាខាអាយុ80ឆ្នាំទៅស្ដាប់ប្រពុតទៀតប្រពុតប្រមាណណាប្រពុតបរិនិព្វាន80ឆ្នាំយល់ទេបើនាងវិសាខា80ឆ្នាំទៅស្ដាប់ធម៌មានតែប្រពុតអាយុឡើងប្រមាណ120ហ៎យល់ទេប្រពុតបរិនិព្វាន80ឆ្នាំឃើញភូតទេឃើញកាពីនឹងភូតទេកាពីនេះអាខ្ជាសេហ្មងក្រុមវាហ្នឹងហើយទោះបីអ្នកមុនសរសេរក៏ដោយអ្នកមុនហ្នឹងក្រុមវាហ្នឹងហើយក្រុមអវប្រយុទ្ធហ្នឹងហើយខ្សែលហវាហ្នឹងហើយពូជវាហ្នឹងហើយមិនមែនពូជអញទេពូជអញឲ្យគេគិតយល់ទេដល់ខ្ជាវានិយាយថា LDP មកលួចស្ដាប់វាដើម្បីកាត់សលេងវាតយកទៅផ្ញើឲ្យខឹមវាសនាស្រាប់តែស្ដាប់យូរយូរទៅយល់ហ្មងយល់វាហ្នឹងតែហ្មងយល់ដល់គិតហ្នឹងយល់ដល់គិតតចិត្តដល់គុលហើយយល់មានស្អីឲ្យយល់ហ៎បើហែងនិយាយមើលឈួតចឹងមានអីយល់បុកហេតុផលទៅឃើញខុសទៅរហូតហែងគិតទៅយល់សន្តានអញណាអូអញហ្នឹងទៅឲ្យគេស្ដាប់ហើយកាត់សលេងតអូសលេងតយកមកអញក្បាលមកពនួងទៅយល់ទេបើអញត្រូវការស្ដាប់ហ៎អញស្ដាប់ទៅមូលកុំចេះកាត់តអញ្ចឹងចុងអញ្ចឹងយល់ទេអាខ្ជាថាខំវិសាវាខំវិសាអឺទៅទៅទៅកាត់តយកមកឲ្យខំវិសាវាចង់និយាយថាអាកាត់តព្រាតដល់ថ្ងៃកាត់តសានជាព្រាតនៅក្នុង Facebook នេះអញអញ្ចឹងអូអញគ្រប់ត្រអញ្ចឹងយល់ទេយកព័ត៌មានមកឲ្យអញយកព័ត៌មានដល់មកអាព័ត៌មានកាត់តយកមកអញហ្នឹងយល់ទេហើយព័ត៌មានពីអាខ្ជាហ្នឹងចាំបាច់ឲ្យគេស្ដាប់ដែរគេបោះពេញ Facebook ណាអញចេះស្ដាប់ខ្លួនឯងហ៎អាខ្ជានិយាយភូតមកនេះគិតហេតុផលទៅភូតមកអញគប់ក្បាលមែនមកដុំមកតុំក្បាលហើយអាខ្ជាអាឡប់មកស្ដាប់ដើម្បីកាត់សលេងតយកមកឲ្យអញយេមិនស្ទីលអញទេអ្នកគិតយល់អ្នកគិតយល់ពីអញអូពូវិស្នាសន្តានអញ្ចឹងតើរួចទេមិនចង់ទេហ៊ានថាហ្មងមិនសន្តានពូវិស្នាមិនចង់ទេអញប្រាប់តាំងពីអញធ្វើនយោបាយតាំងពីកើតមកហ្មងណាអញមិនយកទេអញមិនដែលឲ្យណាកាត់តទេអញចង់ស្ដាប់អញស្ដាប់ខ្លួនអញឬក៏ថតសលេងអញមកថតរូបអញមកថតស្អីមកទាំងដល់មកអញគិតហើយកាត់តមកនិយាយអាខ្ជានិយាយចង់កូនសិស្សវាចេះជឿដែរប្រភ្លើបានតែអាខ្ជាបោកនោះអាខ្ជានិយាយចង់មែនណាអត់មែនទេអាខ្ជាភូតតាអូមាន LDP តែស្ដាប់វាហើយកាត់តយកមកអញ បើអាណាកាត់តយកម៉ែអញអញថាហើយបើភ្លើហើយមិនដឹងសន្តានអញទេហើយកាត់តយកម៉ែអញកាត់តមិនខុសទេទេយល់ទេហេតុផលអីបានកាត់តអានោះខុសត្រូវយល់ទេគេកាត់តរាល់ថ្ងៃកាត់តចំអអីយល់ទេគេកាត់តចំអបានអាចំអអញ្ចឹងយកមកឲ្យអញស្ដាប់យល់ទេគេកាត់តកាត់តតាគេកាត់តចំអទៅអត់ដឹងអីផងបងអាបកាច់មុនអញជេរហែងយកតែជេរទេក្រុមហែងយកតែជេរទេតែហេតុផលអញមុននឹងអញឲ្យហេតុផលហ្គេមគិតហេតុផលអញប្រាប់ហេតុផលចេះចេះវាសំអញធ្វើជេរដល់បើហែងគិតយល់វិញហេតុផលនោះហែងគិតយល់ត្បូងជាប់យល់ទេហែងគិតឲ្យអញផងហើយមើលហើយឥឡូវមើលកាលពីមុនអញថាខ្ជៀកបានក្បាលមកត្បូងជាប់ទេហើយខឹងអញហើយទទួលយកមិនបានដល់ពេលឥឡូវហើយក្តៅអាជាចឹងអញទៀតគិតយល់ហ៎ហើយអញថាហើយឲ្យទៅទៅហើយចង់ឲ្យទៅផងក្តៅពេកយល់ហើយហើយគិតយល់អញ្ចឹងយើងជាវិញ្ញាណយល់ទេតើគិតយល់បានវិញ្ញាណដឹងយល់ទេហ្គេមដោះកងទុកនេះជាហ្គេមគិតដោះកងទុករបស់វិញ្ញាណយល់ទេបេក្ខជនចូលរួមគិតដោះកងទុកគឺវិញ្ញាណ12កងនឹងហែងគិតយ៉ាងម៉េចក៏ដោយឲ្យបានខ្សែអារម្មណ៍យល់ណាខ្សែអារម្មណ៍យល់ណាមានន័យថាតវាឲ្យជាប់គ្នាណាអត់ឲ្យដាច់ទេណាខ្សែអារម្មណ៍ខ្សែអារម្មណ៍ហ្នឹងកលាបៈវិលមកចេញកម្មយល់ទេហើយចេញកម្មហ្នឹងឲ្យគិតឲ្យយល់ពីកម្មហ្នឹងមកខ្សែហ្នឹងអត់ឲ្យដាច់ទេណាតែឲ្យគិតដាច់ងាប់យល់ទេគិតដាច់គិតទៅយល់ទៅយល់យល់ដាច់ដាច់ចឹងអាឃានោះហើយមកកងទៅមកកងអត់មានខ្សែទេអត់មានតជាប់គ្នាទេហើយចំណោទដល់កងទុកហ្នឹងគឺគិតឲ្យតគ្នាហ្នឹងហើយកងទុកទី1ជាហេតុនាំឲ្យកើតកងទុកទី2អាហើយគិតតមកតធ្វើម៉េចឲ្យបានខ្សែអារម្មណ៍យល់យល់ទេដោយប្រពុតថាសាលាយតនៈបង្កើតភាសាសាលាយតនៈជាហេតុនាំឲ្យកើតភាសាដល់ពេលហើយគិតមកហើយគិតមកនិយាយថាម៉េចមើលឲ្យយល់វិញ្ញាណពាក់សាលាយតនៈមើលឃើញកម្លាំងធាតុថាជាទៀតអញ្ចឹងឲ្យយល់អញ្ចឹងយល់ទេបើបត់ថាសាលាយតនៈបង្កើតភាសាតែយល់មិនយល់ថាវិញ្ញាណជាខ្សែកម្លាំងសុទ្ធពាក់សាលាយតនៈហើយបានពាក់កើតព្រោះវាពាល់ត្រូវថាជាធាតុនោះតាំងពីកងទុកទី4ណោះដល់អញ្ចឹងអាធាតុហ្នឹងសាលាយតនៈពាក់សាលាយតនៈកលេទៅឃើញភាសាឃើញជាធាតុអើឃើញឃើញកម្លាំងធាតុឃើញជាធាតុអើអារម្មណ៍យល់ត្រូវយល់ទេវិញ្ញាណពាក់សាលាយតនៈឃើញកម្លាំងធាតុជាធាតុត្រូវហើយអានោះហើយសាលាយតនៈជាហេតុនាំឲ្យកើតភាសាយល់ទេដល់ពេលអញ្ចឹងក្នុងអារម្មណ៍ឯងញែកដាច់ពីគ្នាញែកញែកអាសបកនោះផ្សេងហើយអារម្មណ៍អាវិញ្ញាណនោះផ្សេងពីរខ្សែណាមកជាពីរខ្សែណាហើយរាល់ថ្ងៃពីរខ្សែណាខ្សែទី1ខ្សែអារម្មណ៍ពលត្រូវយល់ទេពលត្រូវហើយទុកតែពលត្រូវបានហើយអារម្មណ៍ពលត្រូវគឺគឺអារម្មណ៍យល់យល់ទេអារម្មណ៍យល់វាត្រូវនៅខួរតាយល់អត់ហើយល្មិចវាបានមកទទួលនៅភ្នែកហ្នឹងអារម្មណ៍យល់ត្រូវនៅខួរតាយល់ទេអញ្ចឹងបានហែងហែងដាក់ពាក្យឲ្យត្រូវណាពលត្រូវដឹងដល់អារម្មណ៍យល់មិនពលត្រូវដឹងដល់អារម្មណ៍ពលត្រូវទេពលត្រូវដឹងដល់អារម្មណ៍គិតហេតុផលយល់ពលត្រូវថាមានដឹងដល់អារម្មណ៍គិតហេតុផលយល់ថាអត់មានណាមិនត្រូវយល់ហើយ លោកីហ្នឹងតទេហ្នឹងអារម្មណ៍គិតយល់តទេហ្នឹងប៉ុន្តែវាប៉ះទ្វាវាមានអីមកប៉ះទ្វាពលត្រូវមានន័យថាមានស្អីមកបុកទ្វាដឹងដល់អារម្មណ៍គិតហាត់ផលយល់ថាអត់មានអីបុកទេយល់ទេហើយហើយមកពីមុខណាមកពីមុខមកបុកយល់ទេមកពីមុខដល់ពេលគិតយល់ថាទៅពីក្រោយយល់យល់ទេមកពីមុខប៉ុន្តែអារម្មណ៍គិតយល់ថាមកពីក្រោយព្រោះយើងអ្នកបង្កើតហ៎យើងពាក់សាលាយណៈបង្កើតភាសាមើលឃើញកម្លាំងធាតុថាជាធាតុយល់ទេអញ្ចឹងមើលឃើញថាមកពីមុខបានអារម្មណ៍គិតយល់ថាមកពីក្រោយអាហ្នឹងត្រូវផ្លូវអារម្មណ៍ត្រូវវាចង់មែនដំណើរការដំណើរកកើតវាចង់មែនយល់ទេអញ្ចឹងទុកឲ្យអារម្មណ៍គិតយល់អ្នកទទួលភាសាណាយល់ទេហើយឃើញម៉ូតូមកពីមុខបើអារម្មណ៍គិតយល់ឯងថាម៉ូតូហ្នឹងទៅពីក្រោយប៉ុន្តែមិនមែនមិនមែនមិនមែនម៉ូតូមកភ្លាមហើយហែងបានគិតយល់ថាម៉ូតូមកមុខមកក្រោយមិនមែនចឹងទេគឺទាំងយប់ទាំងថ្ងៃទាំងយប់ទាំងថ្ងៃផាសក់នឹងមករហូតយល់ទេវាមកច្រើនពេកហើយមកឯងគិតទាន់ណាអាណាមកមុខអាណាមកក្រោយមិនមកមិនទាន់ទេច្រើនណាស់អញ្ចឹងគិតឲ្យហើយគិតកងបដិច្ចសមុបាទហ្នឹងឲ្យហើយឲ្យបានអារម្មណ៍យល់ថាសាលាយតនៈវិញ្ញាណពាក់សាលាយតនៈជាហេតុនាំឲ្យឃើញភាសានាំឲ្យឃើញកម្លាំងធាតុថាជាធាតុឯងគិតឲ្យយល់ឲ្យឲ្យបានអារម្មណ៍យល់នោះតើយល់ថាភាសានោះខ្លួនឯងអ្នកពាក់សាលាយតនៈបង្កើតភាសាទេវាសពូនលែងលែងមានអារម្មណ៍ត្រេកត្រអាលនឹងភាសាយល់ទេអារម្មណ៍សពូននោះមកទទួលភាសាទាំងព្រឹកទាំងល្ងាចយល់ទេមានអាណាភាសាមកមកមួយប៉ះប៉ះពឹបអឺភាសាមកក្រោយមកមុខយល់ទេគឺថាគិតឲ្យបានអារម្មណ៍យល់នោះឡើងរហូតសពូនហើយសពូនណាអារម្មណ៍យល់នោះអ្នកទទួលភាសាដល់ពេលអញ្ចឹងវាទទួលភាសាអត់វិបយុទ្ធទេភាសាវិបយុទ្ធមានន័យថាភាសាខុសទិសដៅខ្លួនឯងបង្កើតសោះខ្លួនឯងបង្កើតទៅភ្នែកទៅយល់ទេទៅពីភ្នែកទៅវាដល់ពេលវាកោងមកវិញវាមិនចេះយេត្រូវសម្បយុទ្ធយល់ទេវិញ្ញាណនឹងវាទទួលភាសាសម្បយុទ្ធយល់ទេជិះម៉ូតូហើយជិះទៅហើយចង់បត់មានមកចេះមិនសម្បយុទ្ធវាត្រូវដំណើរតំណងវត្តកន្លែងភាសាសម្បយុទ្ធភាសាដែលត្រូវដំណើរតំណងដំណើរវាបង្កើតគឺដំណើរទៅចេះហើយវាមកវិញចេះតំណាក់ភាសាវិបយុទ្ធចេះផឹងហើយផឹងមិនមិនខាងនេះណាចេះអញ្ចេះចេះហ្មងឃើញចេះហ្មងផាប់ផាប់មកប៉ះវិញ្ញាណវិញ្ញាណនឹងផ្អើលហ្មងឃើញភាសាស្មានរបស់គេបង្កើតស្មានរបស់គេមានមិនលោកគេមានយល់ទេឡប់យល់ទេអញ្ចឹងថាបើអាលោកគេមានហើយក៏មកនិយាយជាមួយអញទឹកលិចលោកលិចលោកនៅលោកគេមានអត់លោកគេមានអត់បើលោកគេមានឈុំនិយាយឈុំនិយាយនិយាយមិនយល់គ្នាទេយល់ទេបើពុតថាកុំនិយាយមួយវាវាឈួតទេមិនទាន់ដោះមិនទាន់ដោះបាត់អាវិជ្ជាទេនៅឈួតទេសត្វដែលមិនទាន់គិតយល់ពីកងបដិច្ចសមុបាទអត់ទាន់ដឹងភាសាខ្លួនឯងបង្កើតទេឈួតទេតម្លៃនៃភពស្មើនឹង0មួយថ្ងៃមួយថ្ងៃវាចង់បានភពវារស់ស៊ីអូយរស់ស៊ីយល់ទេចង់បានភពចង់បានភាសាភាសាភពភពឬភាសាហើយចង់បានលុះត្រាតែមានហេតុផលមានតែមួយនឹងគត់ហើយមានហេតុផលហេតុអីបានឯងត្រូវយកកូនខ្ញុំវាខ្វះស៊ីយល់ទេខ្ញុំត្រូវទៅរកអញ្ចឹងទោះតែមានហេតុផលបានយកបានភាសាតែហែងយកក្នុងអារម្មណ៍អញគឺមិនវិញភាសាហ្នឹងហែងវិញថាភាសាហ្នឹងមានភាសាបង្កើតដោយហែងតើហែងពាក់សាលាយតនៈឃើញកម្លាំងធាតុជាធាតុឃើញភាសាយល់ទេដល់ពេលហែងគិតយល់ទៅនឹងទៅអារម្មណ៍យល់នឹងវាសពូនលោកីតទេជីវិតជាទុកជីវិតជាទុកហ្នឹងមិនមែនថា ចាស់ទុកជរាទុកជាតិទុកអីចង់មិនអាខ្ជាថាងទេជីវិតជាទុកមានន័យថាជីវិតអត់បានការលោកីតទេហ្នឹងអត់បានការតទេជីវិតជាទុកជីវិតជាតទេយល់ទេមិនឈឺចាស់ឈឺជរាឈឺបើចាស់ឈឺចាស់ជរាឈឺនោះទៅនៅអូស្ត្រាលីនៅយល់ទេគេពេទ្យល្អល្អយល់ទេមិនសូវឈឺយល់ទេប៉ុន្តែអាឈឺអាមិនឈឺនោះចុងក្រោយគ្មានបានការទាំងអស់គ្នាយល់ទេនៅស្រុកខ្មែរនេះបាទស្ដាប់ធម៌មានមโนសញ្ចេតនាបើគ្មានស្ដាប់ធម៌ក៏ដោយក៏មានមโนសញ្ចេតនាអាសវៈកម្លាំងទឹកទឹកបានទៅលឺមិនបានជួបពុទ្ធណាមិនទាន់ដោះកងទុកបានបានទៅលឺហើយគិតមើលរស់នៅមួយផ្លែតហ្នឹង40ឆ្នាំ70ឆ្នាំ80ឆ្នាំហើយរាល់ថ្ងៃទៅនៅស្រុកក្រៅហ្នឹងណាមិនមែនស្រួលទេគឺថាវារវល់ធ្វើខ្លួនឯងរវល់ផឹកឡើងចេញធ្វើការផឹកឡើងចូលផឹកឡើងចេញធ្វើការយប់មកវិញផឹកឡើងចេញធ្វើការយប់មកវិញអញ្ចឹងវារវល់អញ្ចឹងអញប្រាប់ថាមកផ្ទះអញមកឲ្យសែងអាចឲ្យឲ្យរវល់យល់ទេរវល់រវល់ងាប់រវល់រវល់ងាប់រវល់រវល់ងាប់ធ្វើខ្លួនឲ្យរវល់ទេបង្កើតដោះស្រាយស្រាយឲ្យមិនលែងរកនឹកតាតែងបញ្ហាថ្មីទៀតតាតែងបញ្ហាហើយតាតែងបញ្ហាហើយដើរអួតប្រាប់គេថាខ្ញុំដោះស្រាយបញ្ហាចិត្តចប់ហើយគឺម៉ែយកកបិតកាប់យកកបិតកាប់កាប់ជើងយល់ទេរួចហើយរកអីយកមកបិទដល់បិទចិត្តជាដើរអួតប្រាប់គេប្រាប់ពីណាប្រាប់អាកាប់ដែរអញ្ចឹងមានថាឲ្យគ្នាអីបើកាប់ដែរយល់ទេឃើញឈួតដែរយល់ទេហើយអាខ្ជានិយាយថាយើងក៏មានគេគ្រប់គ្រងដែរវាក៏មានគេគ្រប់គ្រងដែរដូច្នេះវាដូចតែគ្នាទេមិនដូចទេយល់ទេមិនមែនដោយសារគេគ្រប់គ្រងឬមិនគ្រប់គ្រងទេទោះបីអញម្នាក់ឯងក៏ដោយប៉ុន្តែបោកហេតុបងផលទៅឃើញថាអញត្រូវយល់ទេពាក្យសម្ដីរបស់ពូទាំងអស់សត្វតែពាក្យសម្ដីនៃអារម្មណ៍គិតយល់ដោយពូនិយាយថាវាគ្មានសាសនាល្អជាងសាសខ្មែរទេគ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 ិតថាពូនិយាយដូចតែគេចង់ដែរអាមេរិកកាំងអាត្រាំវាថាគ្មានណាល្អប្រហែលអាមេរិកកាំងទេសំណាងណាស់វាកើតមកមានមោទនភាពណាស់បានកើតជាអាមេរិកកាំងជប៉ុននោះវាថាវាមោទនភាពណាស់បានកើតជាជប៉ុនហើយវាថាពូចង់ដែរយល់វាថាពូយល់ថានិយាយថាវាគ្មានសាសនាដែលល្អជាងខ្មែរទេវាថាដូចតែគ្នាអញ្ចឹងខ្លួនឯងអន់រកបាយស៊ីមិនបានធ្វើចាស់គេសុកគេហើយនិយាយថាខ្មែរល្អណែបើអញមិនគោរពហែងក៏អញគោរពខ្លួនឯងដែរអញតែគិតមិនយល់អញមិននិយាយទេអញគោរពខ្លួនអញណាអញមិនខ្លាចចិត្តហែងទេយល់ទេខ្លាចហែងមើងងាយទេអញមិនចង់ទេគឺអញគិតយល់គ្មានសាសនាល្អប្រហែលសាសខ្មែរទេដឹងដល់អារម្មណ៍គិតយល់យល់មុននឹងអញហាមុននិយាយថាគ្មានសាសនាកើតគឺថាអញគិតយល់ហើយពុទ្ធថាកើតក្នុងនគរកដាលជាមង្គលដ៏ដំមែនអញគិតទៅយល់អញ្ចឹងយល់ហើយអញ្ចឹងឲ្យអញទៅណាក្រៅពីប្រទេសខ្មែរមិនទៅទេយល់ទេពិបាកមែនបើកាយឃើញពិបាកហើយយល់ទេប៉ុន្តែកាយមិនអញប៉ុណ្ណឹងយល់ទេពិបាកកាយពិបាកទៅឲ្យតែបានស្រួលអញស្រួលចិត្តមិនអញអានោះអញយល់ទេពិបាកកាយឲ្យវាសុបាយចិត្តរាល់ថ្ងៃហ្នឹងអូឆ្កែមួយខែអស់10000ស្រួលណាស់កាយស្រួលណាស់អស់លុយប៉ុន្តែសុបាយចិត្តយល់ទេអញ្ចឹងបានឃើញចាំឆ្កែគេថាអូឆ្កែយើងប៉ុណ្ណឹងដូចតែឆ្កែអ្នកមានណាថាដូចចោះប៉ុន្តែពិតគេថាយើងចាញ់ផងឆ្កែ Taylor Swift ឯនោះឆ្កែម៉ាស់ឯនោះយល់ទេគឺថាឆ្កែក្នុងសំណាងជាងផងសំណាងជាងឥឡូវយើងដឹងដល់អារម្មណ៍គិតយល់ណាមើលថែដល់អារម្មណ៍គិតយល់ណាដូចនេះអានេះមើលឃើញហ្នឹងវាពាក់អាវផងវាពាក់សបៃពាក់អីរឹតជើងរឹតអីហ្នឹងផងអញឃើញវាដើរមកតាមនោះដើរមកឃើញគេរត់ព្រូទៅអស់ទៅ ហើយវាចង់រត់គេដែរវាចង់រត់គេដែររត់បានដល់ពេលអញ្ចឹងគេរត់ព្រូទៅមកទៅវាដេកនៅនឹងទៅអញនឹកក្នុងចិត្តណាបើខ្លួនឯងដើររួចហើយគេដើរចោលអញ្ចឹងទៅដល់វាគិតមិនណោះអូយកំសត់ខ្លួនណាគេរត់ចោលអស់វាចង់រត់គេដែរគេគ្មានមើលវាទេគេរត់ព្រូទៅមកទៅដល់ពេលអញគិតយល់អញ្ចឹងអញនឹកឃើញថា10000 20000ណាឲ្យជើងវាឡើងស្រួលវិញគាត់ចំណាយដែរអញឃើញអារម្មណ៍អញ្ចឹងណាអារម្មណ៍អញ្ចឹងអេលិនម៉ាស់មានគ្មានទេថែដោយអារម្មណ៍គិតយល់យល់ចិត្តវាយល់ទេមើលថែដោយអារម្មណ៍គិតយល់អត់មានទេក្មួយសំបីតែវារត់នឹងអញដឹងជើងវាឈឺអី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 ជើងវារត់ទៅជន់ស្មៅវាស្រួលជន់បន្លាចក្លប់វាជុំវិញនឹងមុតជើងល្មិចមិនអញគិតយល់ទាំងអស់យល់ទេហើយអញមានអារម្មណ៍ថាគឺការងារណាការងារបំរើវានឹងហើយបំរើមโนសញ្ចេតនានៃចិត្តអញចំពោះវានឹងហើយមនុស្សគឺវិញ្ញាណតាយល់ទេអត់មានខ្លួនផងហ្នឹងដល់អត់មានខ្លួនផងគិតមើលមានតែគិតមើលនោះហើយគិតមើលទៅគិតមើលទៅដើម្បីខ្លួនឯងមិនឈួតមកអត់មានខ្លួនផងមកធ្វើដើម្បីខ្លួនខុសហ่ะខុសតកៈនៃអារម្មណ៍អត់មានខ្លួនផងហើយមានអារម្មណ៍ធ្វើដើម្បីខ្លួនខុសហ่ะដល់ពេលធ្វើដើម្បីបំរើមโนសញ្ចេតនាមានន័យថាអញគិតយល់អញថាវាហ្នឹងអញបំរើវាហ្នឹងគ្រាន់បើជាងបំរើមនុស្សដេឆានមនុស្សនរកមនុស្សប្រែតណាអញជួយវាច្រើនហើយមិនមែនអត់ពលត្រូវទេណាអញពលត្រូវអញជួយវាច្រើនហើយគ្មានបានកាយទេកំណត់ឬកំណត់សាងផងមកដល់ចង្រៃគេចង្រៃឯងហើយវាកំណត់នេះកំណត់សោយឆ្កែវាមានសាងអីយល់ហើយវាមកសោយដូច្នេះគ្នាមកសោយទុកហើយអញជួយវាបានសុខតាមដែលអញអាចជួយបានយល់ដល់ពេលអញ្ចឹងអារម្មណ៍អញគឺអារម្មណ៍គិតយល់បំរើមโนសញ្ចេតនាសបាយសបាយនឹងធ្វើពេញចិត្តមិនមែនសបាយទេពេញចិត្តនឹងធ្វើយល់ទេបំរើអារម្មណ៍គិតយល់អញប្រាប់អញមិនដឹងនិយាយថាម៉េចទេបើគ្មានអារម្មណ៍គិតយល់ទេអញមិននិយាយទេអញ្ចឹងបានអាខ្ជានិយាយពឹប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 មកអញសួរថាហែងគិតអញ្ចឹងហែងយល់អញ្ចឹងពួកយើងទាំងអស់គ្នាមិនដឹងថាពូកំពុងតែសកត់អាខ្ជារឿងអីនោះវានិយាយពឹបពឹបពឹបមកពូអូហែងគិតអញ្ចឹងហែងគិតអញ្ចឹងពូចង់និយាយថាអូវិញ្ញាណវិញ្ញាណឯងគិតអញ្ចឹងអីអាខ្ជាវិញ្ញាណដែលជាអាខ្ជានោះគិតអញ្ចឹងអីវាថាបើយើងចង់ផ្សព្វផ្សាយធម៌ណាយើងត្រូវនៅជាព្រះសង្ឃទៅយើងផ្សព្វផ្សាយធម៌ជួយលើកតម្លៃសង្គមលើកអីឲ្យសង្ឃជួយសង្គមច្រើនណាស់យល់ទេបើសិនណាជាយើងចង់ផ្សព្វផ្សាយលើកតម្លៃសង្គមយើងនៅជាព្រះសង្ឃទៅយើងអីក៏ថោកទាបបូជាជីវិតកម្មគុណអញ្ចឹងដល់ពូសួរថាហែងយល់អញ្ចឹងហែងយល់ថាពូសួរអីវាអីដែរសួរថាវិញ្ញាណហែងគិតយល់ថាអញ្ចឹងអីហែងគិតយល់ថាលោកសង្ឃហ្នឹងជួយសង្គមច្រើនមែនអីអញសួរហ្នឹងសួរអញ្ចឹងហែងគិតយល់ថាអញ្ចឹងអីហែងនឹកឃើញថាខ្ជាវានិយាយត្រូវហើយប៉ុន្តែថ្ងៃក្រោយមកវាដើរជន់ពាក្យវាអញ្ចឹងហើយវាខុសត្រង់ជន់ពាក្យវាហ្នឹងមិនមែនទេវាខុសត្រង់អាយល់នេះយល់ថាលោកសង្ឃជួយប្រទេសជាតិណាជួយផ្លាញទៅយល់សង្ឃនៅអប់រំជួយប្រទេសជួយជាតិអីផ្លាញទៅអប់រំយល់ទេគិតយល់ណាបដិច្ចសមុបានណាគិតឲ្យយល់ណាមិនបានដល់វិញ្ញាណណាហើយអប់រំហ្នឹងវិញ្ញាណអត់ដឹងប៉ុណ្ណឹងយល់ទេនៅអប់រំនៅអីនៅបំផ្លាញមេរៀនពុទ្ធតាសមតិសង្ឃតាអញ្ចឹងបានពូនិយាយថាអូហែងយល់អញ្ចឹងហែងយល់ថាដើម្បីអប់រំឲ្យសង្គមរីកចម្រើនហ្នឹងនៅជាលោកសង្ឃទៅហែងយល់អញ្ចឹងយល់ទេមិនមែននិយាយអញ្ចឹងត្រូវហើយថ្ងៃក្រោយហ្នឹងវាធ្វើមិនបានវាដើរជន់ពាក្យវាមិនមែនចង់ទេគឺអាកំណត់នោះខុសត្មងយល់ទេបានពូសួរថាអូហែងយល់អញ្ចឹងមច្ឆាទិដ្ឋិគឺមានអារម្មណ៍ថាខ្លួនឯងជាសត្វឲ្យតែមានអារម្មណ៍ថាខ្លួនឯងជាសត្វទិដ្ឋិវាចេញមកមច្ឆាទិដ្ឋិទាំងអស់អត់មាន មច្ឆាទិដ្ឋិមានសមាទិដ្ឋិនៅក្នុងនឹងផងអត់ទេផ្លូវអារម្មណ៍ខុសគឺមច្ឆាទិដ្ឋិទាំងអស់មិនទាន់ដោះកងទុកផងយល់ទេអារម្មណ៍មិនទាន់ដោះកងទុកណាជាអារម្មណ៍ពលត្រូវយល់ទេពលត្រូវជាធាតុធាតុវាអត់មានលំហយល់ទេអញ្ចឹងបានយើងគិតឲ្យបានលំហអារម្មណ៍យល់យល់ទេមានលំហអារម្មណ៍យល់នឹងតាំងពីកងទុកទី1ទៅដល់កងទុកទី12លំហអារម្មណ៍យល់អញ្ចឹងហែងត្រូវតភ្ជាប់ឲ្យបានអាបច្ចយាបច្ចយាអាកងទុកទី1បច្ចយាយ៉ាងម៉េចទៅដល់កងទុកទី2កងទុកទី2បច្ចយាយ៉ាងម៉េចទៅដល់កងទុកទី3ហើយវាអត់មានអបច្ចយាទេកងទុកទី1ប្រែថាហើយកងទុកទី2ប្រែថាកងទុកទី3ប្រែថាអញ្ចឹងវាបាត់អបច្ចយានោះអាខ្ជាអាណាដែលស្ដាប់ហែងយល់ស្ដាប់ហែងយល់យល់ថាហែងឡប់បើយល់យល់ហើយគ្មានបច្ចយាផងហែងហែងមានបច្ចយាមែនអត់អត់ផងវាថាដូចឈឺចុកចាប់ចឹងអានឹងវេទនាខណ្ឌហើយដល់ពេលចាំរឿងអីអីហ្នឹងសង្ខារអឺឡើងសញ្ញាខណ្ឌអាចុយមរាយអញសួរតែមួយម៉ាត់ទេអញសួរថាអ្នកឈឺចុកចាប់ពីណាគេអាស្អីឈឺចុកចាប់មិនអារម្មណ៍មិនវិញ្ញាណហើយអាចាំហ្នឹងស្អីអីចាំមិនវិញ្ញាណហើយដឹងរឿងសពគ្រប់អាហ្នឹងវេទនាអឺឡើងវិញ្ញាណខណ្ឌដឹងសពគ្រប់ហ្នឹងអាណាដឹងមិនវិញ្ញាណទៀតយល់ទេតែវិញ្ញាណមួយហ្នឹងអញពុកអាសួររកអាណាដឹងនោះអាណាឈឺចុកចាប់អាណាចាំវិញ្ញាណនោះឯងអាឈឺក៏វិញ្ញាណនោះអាចាំក៏វិញ្ញាណនោះអាដឹងរឿងរ៉ាវសពគ្រប់ក៏វិញ្ញាណនោះអាខ្ជាប្រឡប់ហើយប្រឡប់អត់ហើយប្រឡប់អត់ហើយអត់ដឹងថាមនុស្សជាស្អីបងវិញ្ញាណនោះយល់ទេស្រួលស្ដាប់ណាស់ស្រួលគិតណាស់មនុស្សគឺវិញ្ញាណវិញ្ញាណពលត្រូវតាមទ្វារទាំង5ពលត្រូវដឹងថ្នាក់ពលត្រូវពលត្រូវជាអារម្មណ៍ដឹងអារម្មណ៍ពលត្រូវហើយនឹងមួយទៀតជាអារម្មណ៍យល់នឹងខួរតែពីរនឹងអារម្មណ៍ពលត្រូវនិងអារម្មណ៍យល់សមាទិដ្ឋិជាអារម្មណ៍យល់យល់ហើយហើយឃើញទិដ្ឋិឬពាក្យទិដ្ឋិទិដ្ឋិគឺការយល់សមាទិដ្ឋិការយល់របស់ណាការយល់របស់អារម្មណ៍ការយល់របស់យើងយើងមានអារម្មណ៍យល់ទេហើយមានអារម្មណ៍មួយទៀតគឺអារម្មណ៍ពលត្រូវអស់ហើយមនុស្សគឺប៉ុណ្ណាសួរស្ដាប់សួរគិតហើយដឹងតាមភ្នែកនោះគឺវិញ្ញាណដឹងណាវិញ្ញាណដឹងជាអារម្មណ៍ណាយល់ទេអារម្មណ៍ពលត្រូវហើយនោះដឹងតាមតិចនោះគឺអារម្មណ៍ពលត្រូវហើយនោះយល់ទេដឹងតាមច្មោះដឹងតាមដាតដឹងតាមកាយហើយនឹងដឹងមួយទៀតគឺដឹងនៅអារម្មណ៍យល់នោះឯងសមាទិដ្ឋិនោះឯងហើយសមាទិដ្ឋិមិនដឹងស្អីផងហ្នឹងការយល់ត្រូវការយល់ត្រូវការយល់ត្រូវបាសណាការយល់ត្រូវបាអារម្មណ៍អញ្ចឹងអារម្មណ៍យល់ត្រូវនោះឯងអាខ្ជាយល់ធម៌ម៉ែឯងអីហើយកុំមកហូបបោកគេថាអញណាគេទៅថតកាត់យល់ទេមកកងទៅមកកងក៏មិនដាច់ខ្សែអារម្មណ៍ណាដោយអាកងទុកទី3ទៅកងទុកទី4ណាកងទុកទី3អញថាវិញ្ញាណវិយោសពអាយោសពហ្នឹងដាច់អារម្មណ៍ក្នុងអារម្មណ៍ហែងអញមិនអីទេហែងអាយោសពហ្នឹងដាច់អារម្មណ៍ហែងវាហែងអត់ឃើញខ្សែទៅហែងស្មានយោសពទៅទេអញ្ចឹងមិនអញចេះថាយល់សពថ្នាក់ពលត្រូវ កុំឲ្យហែកដាច់អារម្មណ៍យល់សពមិនបើថ្នាក់ពណ៌ត្រូវមិនមិនយល់សពដូចហែកដេកផ្ទះយល់សពទេយល់ទេយល់សពថ្នាក់ពណ៌ត្រូវគឺខ្សែអារម្មណ៍ពណ៌ត្រូវនោះហើយប៉ុន្តែអាដបងដៃហ្នឹងវាមិនទាន់ទៅជាអារម្មណ៍ទេពណ៌ត្រូវថ្នាក់វិញ្ញាណហើយមិនពណ៌ត្រូវទេពណ៌ត្រូវដូចក្តិចឈឺដូចអីហ្នឹងពណ៌ត្រូវយល់ទេឃើញធំក្លិននេះហើយធ្លាប់ពណ៌ត្រូវយល់ទេដល់ពេលយល់សពថ្នាក់អារម្មណ៍ហើយមិនដែលពណ៌ត្រូវទេយល់ទេប៉ុន្តែគិតយល់ដូចមនុស្សស្រីអញ្ចឹងណាអញដែលកើតជាមនុស្សស្រីហ៎អញដឹងហ៎យល់ទេតើតពណ៌ទៅបានដឹងតើជួបខ្លួនយើងអាចអញនៅពីចងាយអញគិតយល់ពពុតគិតយល់ដែរអើយល់សពថ្នាក់វិញ្ញាណចុងអញគិតទៅវាយល់ថាវិញ្ញាណយល់សពប៉ុន្តែអញពណ៌ទៅមានណាពណ៌ត្រូវទេវិញ្ញាណនោះប៉ុន្តែអញគិតទៅដឹងថាវិញ្ញាណជាខ្សែកម្លាំងឬប្រែជាដឹងអូវាដឹងហើយអញ្ចឹងវាត្រូវតែដឹងកម្លាំងធាតុថ្នាក់ពណ៌ត្រូវខាងលើនោះអាកម្លាំងធាតុខាងលើនោះវាពណ៌ត្រូវថ្នាក់វិញ្ញាណថាកម្លាំងធាតុនោះជាធាតុយល់ទេឃើញខ្សែអារម្មណ៍យើងខ្សែអារម្មណ៍យល់ទេខ្សែអារម្មណ៍យល់យល់មកមកកងមកកងមកកងបកលអារម្មណ៍យល់ហ្នឹងកលតផុតផុតកងទុកទៅ12ទៅចេញមកអារម្មណ៍យល់ទាំងអស់ពណ៌ត្រូវដឹងដល់អារម្មណ៍យល់ដល់កងទុករួចយល់ទេហើយបើវាដាច់ដាច់នឹងធាតុហ្នឹងមកកងមកកងមកកងនេះមានន័យថាម៉េចមកកងនេះមានន័យថាម៉េចអាខ្ជាអាខ្ជាអញបកាច់បខូចហែងអត់ហើយហែងយល់ចឹងមែនអាងាប់អាងាប់អាខ្ជាអាងាប់ហែងចឹងមែនអត់អត់មានជាប់គ្នាទេអត់មានលំហអារម្មណ៍យល់ទេដោះកងទុកហ្នឹងមកពីវាដាច់ដាច់ហ្នឹងណាដឹងជាធាតុហ្នឹងណាហើយអញ្ចឹងកោះឲ្យបានទៅជាអារម្មណ៍យល់តាំងពីកងទុកទី1កម្មបញ្ញានោះយល់ទេគ្រាន់តែចេញទេប៉ាមកឲ្យមើលមើលខុសបាត់ទៅហើយវាថាអវិជ្ជាហ្នឹងប្រែថាល្ងឹតល្ងងល្ងឹតល្ងងតមានក្បាលអាចងាប់យល់ទេបើមិនទាន់គ្មានក្បាលផងយល់ទេកំណើតកកើតក្បាលនេះបដិច្ចសមុបាទនេះបើមិនទាន់មានក្បាលផងហ្នឹងយល់ទេដំណើរកកើតក្បាលក្បាលពីណាក្បាលហែងហ្នឹងក្តៅអញហើយអវិជ្ជាល្មិចអវិជ្ជាល្ងឹតងងឹតនោះតមានក្បាលដំណើរកកើតក្បាលហែងហ្នឹងហើយហែងថាអវិជ្ជាប្រែថាល្ងឹតល្ងងតួអង្គវាមោហៈឯណាអង្គធរវាណាណោះចុះថាអាខ្ជាអាលប់នេះអញសិតតែថាឲ្យមុននឹងថាឲ្យលប់អញឲ្យហេតុផលអញ្ចឹងហើយអញឲ្យអាណាទៅស្ដាប់លួចកាត់សម្លេងហើយយកមកឲ្យអញមានអាខ្ជាហើយនិយាយស្រួលមើលបើឲ្យច្បាស់អញ្ចឹងហើយមកគួយទៅមុខអញអាខ្ជាអាលប់ហើយកុំប្រឡប់មនុស្សច្រើនពេកមានអត់ខួអាអត់ខួហ្នឹងទៅអង្គុយស្ដាប់អាខ្ជាកុំចេះគិតហេតុផលមកអាខ្ជានិយាយអីចេះជឿថាសមាជិក LDP ទៅលួចស្ដាប់ដើម្បីយកកាត់តសម្លេងខ្ញុំឲ្យអញគ្រាន់តែលឺតែកាត់តសម្លេងវាមិនមែនអញទេអញណាយកសម្លេងកាត់តយល់ទេអញត្រូវយកសម្លេងទាំងដុលហើយសម្លេងទាំងដុលអញចាំបាច់គេស្ដាប់បើអាខ្ជាឲ្យទៅហាមាត់ឡើងខុសហាមាត់ឡើងខុសហាមាត់ឡើងនៅតាម Facebook រាល់ថ្ងៃនេះយល់ទេអញគ្មានទៅសុំកលុំជាមួយអាចកែណាទេសុំកលុំធ្វើអាខ្ជាអូអញទុកចំណងខ្សោយអាចកែនោះយល់ទេអត់មានសុំកលុំទេសុំបីតែជាមួយខ្លួនអញក៏អត់មានសុំកលុំដែរឲ្យតែអញដឹងថាអញធ្វើខូចលើគេអញសុំកលុំមួយខ្លួនឯងហ៊ានស៊ីអញតែហ៊ានស៊ីហ៊ានសងយល់ទេហ៊ានថាគេអាក្រក់ចេះចុះចេះចុះចុះអូលឿនលឿនទៅដល់ពេលគេហៅសួរតាំងតភ័យអញ្ចឹងពេលអាហ៊ីមហ៊ីមស៊ីនោះគិតមើលលុយខ្លួនឯងហ្នឹងមានលុយសងគេអត់ស៊ីចង់ស៊ីប៉ុន្តែដល់ពេលសងមិនហ៊ានសងទេអាមកពីវាមិនហ៊ានស៊ីនោះมันមិនហ៊ានសងបើហ៊ានស៊ីហ៊ានសងណាវាមិនហ៊ានស៊ីទេបើវាចង់ស៊ីវាចង់ស៊ីទេដែលវាមិនហ៊ានសងហ៎បើវាហ៊ានស៊ីហ៊ានសងហើយយល់ទេចំណោទដល់កងទុកបដិច្ចសមុបាទហ្នឹងធ្វើម៉េចឲ្យបានអារម្មណ៍យល់លំហអារម្មណ៍យល់តាំងពីកងទុកទី1កុំឲ្យដាច់ណាពពុទ្ធប្រាប់យើងថាប្រាប់អត់មានបច្ចយាទេ បញ្ញាយើងគិតខ្លួនយើងតើយល់ទេជាហេតុនាំឲ្យកើតនេះជាហេតុនាំឲ្យកើតនោះពុទ្ធឋានតែប៉ុណ្ណឹងហើយរួចហើយយើងគិតរកអារម្មណ៍យល់សាលាយតនៈជាហេតុនាំឲ្យកើតភាសាអញ្ចឹងសាលាយតនៈជាហេតុនាំឲ្យកើតភាសាអូវិញ្ញាណពៈសាលាយតនៈមើលឃើញកម្លាំងធាតុថាជាធាតុហ្នឹងហើយយល់ទេបង្កើតមែនអត់យើងគិតមើលបង្កើតមែនអត់ពៈសាលាយតនៈទៅបានឃើញកម្លាំងធាតុនោះជាធាតុឃើញកម្លាំងធាតុជាធាតុពាក្យនេះដោយសារនេះដោយសារនឹងហើយពាក្យដោយសារនឹងហើយមានន័យថាជាអ្នកបង្កើតនោះយល់ទេដោះសាលាយតនៈចេញបានអីមានតទេនោះកម្លាំងធាតុនោះមានទេមានប៉ុន្តែមិនមានថ្នាក់ឃើញទេណាមានគិតយល់ថានៅនោះវានៅនោះប៉ុន្តែមើលឃើញអត់ទេយល់ទេវានៅត្រង់នោះយល់ទេវាមានកម្លាំងធាតុនៅត្រង់នោះហើយបើអត់កម្លាំងធាតុមិនឃើញដល់ពាក្យសាលាយតនៈព្រឹបអាកម្លាំងធាតុនោះឃើញជាធាតុអានឹងហើយសាលាយតនៈជាហេតុនាំឲ្យកើតភាសាតើវាហេតុនាំឲ្យកើតយ៉ាងម៉េចទៅមកពីណាមុនដំបូងកម្មកងទុកទី1កម្មជាហេតុនាំឲ្យកើតសង្ខារហើយសង្ខារហ្នឹងវាធ្វើប្រតិកម្មប៉ុណ្ណាទៅបើធ្វើប្រតិកម្មទាំងអង្គអញ្ចឹងអត់មានគេធ្វើប្រតិកម្មឲ្យធ្វើអស់ហើយយល់ទេមានន័យថាសត្វតែមួយមកក្នុងលោកយល់ទេអញ្ចឹងវិញ្ញាណមិនដឹងប៉ុណ្ណាណាជួនកាលធ្វើវាយមកទឹកធ្វើប៉ុណ្ណឹងយល់ទេហើយវាដឹងកម្លាំងធាតុនៅលើវាហ្នឹងថាជាធាតុប៉ុណ្ណឹងវិលទៅចេះទៅអស់ហ្នឹងនៅក្នុងសភាពដើមទាំងអស់យល់ទេប៉ុន្តែវាដឹងថ្នាក់ពលត្រូវច្រឡំថាធាតុប៉ុន្តែវិលទេយល់ទេវាដឹងថ្នាក់ពលត្រូវថាជាធាតុសង្ខារាកើតវិញ្ញាណយល់ទេណាវិញ្ញាណជាហេតុនាំឲ្យកើតនាមរូបនាមរូបនាមរូបរូបគឺមានន័យថាធាតុធាតុគឺមានន័យថានឹងយល់ទេអញ្ចឹងនឹងមិនមែននឹងមែនតែនទេគឺវិញ្ញាណពលត្រូវដឹងថានឹងយល់ទេអញ្ចឹងអាកងទុកមិនទាន់ដោះហ៎កងទុកមិនទាន់ដោះគឺវិញ្ញាណច្រឡំថាខ្លួនឯងជាធាតុថាកម្លាំងធាតុជាធាតុហើយថាធាតុជាវាយល់ទេបើធាតុជាវាហើយមិនបោះបង់អត្តភាពវាចោលអញ្ចឹងមិននៅសល់នាមរូបដល់ពេលអានឹងវាខុសដំណើរខុសវាដល់ដំណើរត្រូវដំណើរត្រូវខ្សែកម្លាំងសុទ្ធនៅពីក្រោមកម្លាំងធាតុប៉ុន្តែដឹងថ្នាក់ពលត្រូវថាកម្លាំងធាតុខាងលើនោះជាធាតុប៉ុណ្ណឹងបានហើយកុំយកអាធាតុជាវាអានោះដំណើរច្រឡំទេបើយកដំណើរធាតុជាវាបោះបង់អត្តភាពវាចោលលើយល់ទេស្វ័យប្រវត្តិមកឲ្យតែហែងយល់ថាកម្លាំងធាតុជាហែងគឺបោះបង់អត្តភាពវាចោលដោយហែងមិនបាច់គិតថាបោះបង់ចោលទេវាបោះបង់ចោលហ្មងប៉ុន្តែបើហែងថាកម្លាំងធាតុនៅពីលើវានឹងដឹងវិញ្ញាណដឹងថ្នាក់ពលត្រូវថាកម្លាំងធាតុនោះជាធាតុហើយតែប៉ុណ្ណឹងទេឃើញពីរអាកម្លាំងធាតុទេនៅពីលើនេះប៉ុន្តែវិញ្ញាណដឹងថ្នាក់ពលត្រូវថាជាធាតុប៉ុន្តែកម្លាំងធាតុទេគិតយល់ថាកម្លាំងធាតុទេតែពីរអានេះវិញ្ញាណយល់ទេហើយដល់ពេលអានឹងអាពីរហ្នឹងចំនួនឲ្យរូបជាហេតុនាំឲ្យកើតគេថារូបទៅប៉ុន្តែក្នុងអារម្មណ៍យល់យើងនៅតែជាខ្សែកម្លាំងសុទ្ធហើយខាងលើជាកម្លាំងធាតុប៉ុន្តែវិញ្ញាណពលត្រូវជាធាតុកម្លាំងធាតុទេប៉ុន្តែវិញ្ញាណពលត្រូវថាជាធាតុដល់អញ្ចឹងអានឹងវាទៅជាកើតអារូបហ្នឹងកម្លាំងធាតុហើយនឹងកម្លាំងសុទ្ធនៅក្រោមគឺថាវានៅមិនសុខព្រោះអាក្រោមហ្នឹងវាវិញ្ញាណនោះវារុកវាបានផ្នែកចំមកបានទ្វាទាំង5រូបជាហេតុនាំឲ្យកើតសាលាយតនៈក្នុងអារម្មណ៍យល់យើងថាវិញ្ញាណដែលនៅក្រោមកម្លាំងសុទ្ធនោះនៅក្រោមកម្លាំងធាតុដែលពលត្រូវថាជាធាតុនោះវានៅមិនសុខវារុកបានភ្នែកងើបនៅងើបឯណាតន់ងើបផងដេកស្ដោកនោះយល់ទេងើបតជាតិបានកើតចេញពីពោះម៉ែឯងមកម៉ែអីម៉ែសម្ោចម៉ែអីនោះកំណើតជាតិ បាទវាងើបយល់ទេវាដេកស្ងៀមតាយល់ទេវាដេកស្ងៀមទៅដល់ដេកស្ងៀមទៅមកពីអាកម្លាំងសុទ្ធនោះវាប្រែជាវិញ្ញាណដល់អញ្ចឹងវាដឹងអាកម្លាំងធាតុនៅពីលើថាជាធាតុហើយរួចចោះធ្វើភ្នែកធ្វើច្រមុះបានទ្វារ5មកយល់ទេបានទ្វារ5ទៅចាប់ដើមសម្លឹងសម្លឹងទាំងដេកហ្នឹងមកសម្លឹងទៅឃើញធាតុវាបង្កើតសាលាយតនៈជាហេតុនាំឲ្យកើតភាសាហើយចុះបើបើកម្លាំងធាតុនៅក្បែរជាប់ភ្នែកវាហ្នឹងវាវិលទាំងអស់គ្នាមិនអាកម្លាំងធាតុហែងនោះនៅពីលើណាវាវិលឲ្យមូលអញ្ចឹងដឹងហែងនៅត្រាមូលទាំងអស់វាវិលជាកលាបមិនវិលចេះណាអញ្ចឹងវាមូលទាំងអស់វាប្រកាច់ចេះយល់ទេដល់វាប្រកាច់អញ្ចឹងវាមូលដល់វាមូលទៅអាវិញ្ញាណនោះវាវេទនាក៏វាមើលឃើញណាវាក្បែរក្បែរវានោះយល់ទេតាមរយៈសាលាយតនៈវិញ្ញាណមើលឃើញកម្លាំងធាតុថាជាធាតុយល់ទេមើលឃើញនៅណាមិនទាន់ងើបទេងើបជាតិយល់ទេមើលឃើញកម្លាំងធាតុមើលឃើញពាក្យសាលាយតនៈទៅវិញ្ញាណពាក្យសាលាយតនៈនាំឲ្យវិញ្ញាណមើលឃើញកម្លាំងធាតុថាជាធាតុហើយកម្លាំងធាតុនៅណាថានៅជុំវិញវានោះឡើងពេញខាប់តខាប់ដីនោះយល់ទេមើលឃើញទាំង5ទ្វារហ្នឹងទៅឮសលេងឮអីទៅដល់ពេលភាសានោះត្រឡប់មកវិញភាសាមកប៉ះនឹងទ្វារវិញ្ញាណងើបងើបនោះប៉ុនងើបនោះយល់សពទេណាមិនងើបដើរណាងើបអារម្មណ៍ដោយហែងហែងហែងគួយគិតហែងគួយគិតគួយគិតហើយឃើញដូចនឹងព្រៃអូអានោះយល់សពនោះពងយល់សពនោះអូឥឡូវវាងើបហើយនោះអានោះវាងើបហើយងើបនោះប៉ុនងើបដើរនោះងើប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 វែងទេងើបយល់សពងើបងើបនឹងគឺអារម្មណ៍វិញ្ញាណដឹងភាសាជាអារម្មណ៍ជាអារម្មណ៍ដឹងអានោះអារម្មណ៍ងើបហើយយល់ទេយើងថាវាងើបហើយប៉ុនវាយល់សពទេវាកំពុងយល់សពឯងងើបនោះក្នុងអារម្មណ៍យល់យើងថាវាងើបហើយប៉ុនងើបយល់សពទេនោះមើលវាចង្ហាយអូអានោះមិនបងយល់សពដេកដេកទៅពេលបន្តិចទៅថាឃើញងើបងើបក្នុងអារម្មណ៍យល់យើងថាងើបប៉ុនយើងគិតដឹងថាវាយល់សពទៀតអាងើបនោះយល់សពទៀតយល់ទេវិញ្ញាណដឹងភាសាជាវេទនាមើលកាលពីបកាត់អាចុយម៉ាយបកាត់ជាបកាត់ជាអារម្មណ៍វិញ្ញាណបកើតដល់ពេលបកើតភាសាដល់ពេលភាសាមកប៉ាន់ទ្វាវិញងើបដឹងជាអារម្មណ៍ឃើញខុសគ្នាកាលពីបកាត់កាត់វិញ្ញាណមិនទាន់ដឹងអារម្មណ៍ទេបើវាអារម្មណ៍ទាំងពីរហ្នឹងវាដឹងថាវាអ្នកបកើតដែរយល់ទេប៉ុន្តែការបកើតហ្នឹងវាវិញ្ញាណវិញ្ញាណពសាលាយតនៈដឹងថាមានភាសាយល់ទេធ្វើឲ្យមានធ្វើឲ្យមានភាសាយល់ទេដល់ពេលភាសាមកប៉ះនឹងទ្វាវិញ្ញាណងើបដឹងងើបដឹងភាសាជាវេទនាងើបដឹងយល់ទេដឹងជាអារម្មណ៍ដឹងជាអារម្មណ៍សបាយតណ្ហាភាសាភាសាតណ្ហាហើយមកក្បាលហ្វ្រឹមយល់ទេរុំពរុំភ្លាមទៅរុំសាលាយតនៈយកជាខ្លួនមិនទាន់ភ្ញាក់ទៀតមិនទាន់ភ្ញាក់មានន័យថាមិនទាន់កើតដល់កើតទៀតរុំសាលាយតនៈរុញភាសាទៅក្រៅភពភពហើយភពជាហេតុនាំកើតជាតិផ្លែលមកនឹងងើបដើរដើរមែនតើដើរដូចយើងរាល់ថ្ងៃចាប់ដើមមកចាប់ដើមដំណើរការហើយបើគិតដោះកងទុកអត់ចេញទេនៅតែដើរហ្នឹងបែកមួយចូលមួយបែកមួយចូលមួយគ្មានន័យយល់ទេព្រោះក្នុងភពហ្នឹងវាអត់មានវិញ្ញាណពសាលាយតនៈតាបានឃើញមានហ្នឹងយល់អត់វែងវែងវិលវិលក្នុងភពយើងនឹងជាហ្គេមដោះកងទុករបស់វិញ្ញាណទេអញ្ចឹងហើយបានថាស្ដាប់ធម៌យល់មានសំណាងណាស់យល់ទេបើហែងចង់គ្រោះក្នុងលោកីទៀតរស់ដោយមានហេតុផលមានហេតុអីបានហែងទៅរស់បើមកជួយធ្វើការអញរស់ទៅយល់ទេអញត្រូវការកម្លាំងដែរយល់ទេពេលអញចុះមកភ្លឺលើក្រោយមកជាមួយអញមកដឹងខ្មែរវាថាអូយគេគ្រប់ជើងអស់ហើយអញ្ចឹងខ្ញុំធ្វើកែទៅកាត់មកឆ្កែធ្វើមនិតចើឆ្កែត្រួតការមើលឆ្កែឲ្យតាអើបើអត់ការងារធ្វើឲ្យកាត់ទីអីមួយមកកាត់ទីអីបានណាព្រោះដឹងថាអត់ទៅទុកទៅភពទេហើយអត់ទៅក្រោមវិញទេបែកសបកទៅលើវិញយល់ទេ ទៅមួយតាវិញក្រុមការងារអើមកភ្លឺហើយគិតមើលតែឯងកាត់ដែរបើមកអាជីងមិនមករលុយទេអញធ្វើមិនកើតណាមើលមើលបើមិនដុលមិនទៅបួសទេអញធ្វើមិនកើតណាយល់ទេវាត្រូវគ្រប់ជើងបោះវាដែរណាបានមកភ្លឺកើតយល់ទេចំណោទដោះកងទុករបស់វិញ្ញាណទេបើអានឹងជាចំណោទបញ្ញាណាជាហ្គេមគិតហេតុផលណាជាបញ្ញាណាហ្គេមគិតហេតុផលនឹងហើយបញ្ញានោះអារម្មណ៍យល់យល់ទេសមាទិគឺជាអារម្មណ៍គិតហេតុផលយល់អារម្មណ៍យល់ហើយដល់ពេលអារម្មណ៍ពលទៅតាមទ្វាជាអារម្មណ៍វែងអារម្មណ៍ពលត្រូវអារម្មណ៍ពលត្រូវហូរទៅខួរវិញមិនមែនអារម្មណ៍យល់ទេគិតនោះមិនមែនអារម្មណ៍យល់ទេហើយហ៊ានសាលាហើយទៅអូខ្ញុំយល់លោកគ្រូគ្មានអារម្មណ៍យល់ទេគឺអារម្មណ៍ពលត្រូវអ្នកយល់ទេខ្ញុំយល់ចិត្តបងឯងគ្មានយល់ទេគឺអារម្មណ៍ពលត្រូវទេអ្នកយល់អញ្ចឹងបានពូថាវាអត់ដឹងទេវានៅដេកលក់ទេយល់ទេយើងភ្ញាក់ហើយណាគិតយល់ថាលោកីទៅទេឯងភ្ញាក់មិនភ្ញាក់ហើយប៉ុន្តែមិនមែនភ្ញាក់ថ្នាក់ពលត្រូវទេថ្នាក់ពលត្រូវគឺដាច់ឧបាទានអរហន្តអានោះមកដេកវិញអត់បានទេណាដាស់ងើបពីដេកហើយយល់សពវិញមិនយល់សពរឿងថ្មីលើអត់តរឿងចាស់ឯងយល់តែហើយងើបទៅជាអរហន្តហើយអញមកដល់អនាគាហើយសាតាសកតិអនាគាមកកុកទៀតអរហន្តអរហន្តមកវិញបានទៅចោលហែងយល់ទេចឹងបានប្រាណនយមយមពុទ្ធទៅយល់ទេទាល់តែទៅដែរមិនឈប់យំយល់ទេបើយើងនៅជាលោកីយចិត្តដឹងថ្នាក់ពលត្រូវយល់ទេហើយពលត្រូវអ្នកពលត្រូវដូចគ្នាទៅបាត់ហើយយល់ទេអញគិតសពសពទៅអញគិតថាអត់សត្វអត់សត្វអនត្តាអញ្ចឹងរស់ស្រួលដូចមានយុត្តិធម៌បើសត្វមែនតែននោះងាប់ហើយដឹងអាណាអាត្រាំធ្វើបាបយើងងាប់ឯងអាលក់ដូរនៅផ្សារឯងវិញវ័នប្រឡំយើងអីអយុត្តិធម៌សពគ្រប់បែបយ៉ាងហ្នឹងនេះដល់ពេលអសត្វអនត្តាអើអាណាសាងអានោះសោយទៅយុត្តិធម៌យល់គ្មានអាណាធ្វើអាណាបានទេលោកីមើលឃើញធ្វើគេបានប៉ុន្តែមើលកងទុកមើលគឺមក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 វិញ្ញាណដឹងមកកងមកកងម្នាក់កម្មបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណណាងវិញ្ញាណវិញ្ញាណកើតរូបរូបកើតសលាយតនៈសលាយតនៈកើតភាសៈភាសៈកើតវេទនាវេទនាតែមកកងតែខ្លួនឯងហ្នឹងមកតែខ្លួនឯងវិញហ្នឹងយល់ទេហកដៃវាយគេណាវាយគេលោកីមើលទៅឃើញបានវាយប៉ុន្តែមុនវាយមិនគិតគិតខុសមូកម្មទុកណៃមានអាធ្វើអីអាណាបានយល់ទេហើយអញ្ចឹងឯងរស់នៅជាមួយមនុស្សគិតមិនយល់ឯងរស់នៅកាត់ដែរដូចពូអញ្ចឹងពូគិតដឹងថាពូធំជាងគេទី1បញ្ញាទី2ចិត្តហើយដល់ពេលរស់នៅមួយវាវាស្គាល់ពូវងវាថាវាគ្រាន់បើជាងពូផងហ្នឹងហើយរស់នៅមួយមិនយល់ទេមិនមែនមកពីគេមើលងាយពូគេថាឲ្យពូអីចឹងមកពីវាអត់ត្រូវការពិតវាគិតអត់ត្រូវការពិតបើអត់ត្រូវការពិតឲ្យអោបមិនធ្វើនេះមិនចិនទៅឃើញថាវាអត់ស្គាល់អញនឹងអារម្មណ៍ក៏ក្តៅមិនទេបើមានស្គាល់ផងយើងគិតទៅយើងទ្រាំមិនបាននឹងការគិតដឹងរបស់យើងនោះទ្រាំបានទេគិតដឹងថាវាមិនស្គាល់យើងទេនៅមួយគ្នាមិននិយាយគ្នាមិនក៏ក្តៅមិនអីមិននិយាយមួយនេះឈួតហ្នឹងយល់ទេហើយកុំខ្លាំងណាសំបីតែប្រពុតណាប្រោះឪពុកក្មេងមិនបានផងហើយកុំខ្លាំងណាតែមិនបានគឺមិនបានហ្មងយល់ទេប្រពុតផងប្រោះឪពុកក្មេងប្រោះឪពុកប្រកាន់នាងពំពីប្រោះអត់បានផងដូចអញបងចដូនមួយអញបងស្រីម៉ែអញមានកូន2ទៅ10នាក់ស្លាប់អស់2នាក់10នៅសល់10នាក់គ្មានយល់អីមួយទេសំបីណែអត់ណាខ្លះអូអឺអូ4នេះសំបីអ្នកគ្មានយល់អីមួយទេទៅទេច្រើនណាស់គឺអ្នកស្គាល់គ្នាមកអត់ស្គាល់អត់ដឹងទាំងអស់ហៅអញតពូព្រំប៉ុន្តែគ្មានយល់ទេនៅក្នុងលំដាប់ទី2ទេវាភ្ញាក់ដឹងហើយភ្ញាក់ដឹងជាអារម្មណ៍ហើយប៉ុន្តែអារម្មណ៍ដេកលក់ទេអារម្មណ៍យល់សពទេយល់ទេតោះប៉ុណ្ណឹងបានណា